ជំរាបសួរលោកគ្រូអ្នកគ្រូសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី6ទាំងអស់គ្នាថ្ងៃនេះវិលត្រឡប់មកជួបជាមួយលោកគ្រូសាជាថ្មីម្ដងទៀតដោយលោកគ្រូបានលើកយកអំណាននៅក្នុងភាសាខ្មែរថ្នាក់ទី6គឺអំណានសេចក្តីថ្លៃថ្នូររបស់មនុស្សនៅទំព័រទី134ចឹងលោកគ្រូលើកយកអំណាននេះមកដើម្បីធ្វើការអានក៏ដូចជាការឆ្លើយសំណួរហើយនឹងធ្វើលំហាត់នៅក្នុងអំណាននេះទាំងអស់តែម្ដងឥឡូវនេះយើងចូលទៅដល់ ការមើលទៅលើសំណួរហើយនឹងលំហាត់ជាមុនសិនមុននឹងយើងអានអត្ថបទឆ្លើយនឹងសំណួរបាទនេះគឺជាខ្លឹមសារសំណួរនិងលំហាត់របស់យើងសំណួរនៅក្នុងអំណាននេះមានចំនួន3ហើយលំហាត់ក៏មានចំនួន4គឺលំហាត់កខកហើយនិងខបាទបងប្អូនអាចមើលបានតែឥឡូវនេះកុំឲ្យខាតពេកយើងចូលទៅដល់ការអានអត្ថបទអំណានអត្ថបទអំណានសេចក្តីថ្លៃថ្នូររបស់មនុស្ស សេចក្តីថ្លៃថ្នូរជាគុណសម្បត្តិមួយដ៏ប្រសើរថ្លៃថ្លា ដែលមនុស្សគ្រប់រូបប្រាថ្នាចង់បានសេចក្តីថ្លៃថ្នូរនឹងកើតមានចំពោះមនុស្សទាំងឡាយណា ដែលមានភាពស្មោះត្រង់ប្រកាន់សច្ចៈយុត្តិធម៌មានវិន័យសីលធម៌និងមានមនសិការវិជ្ជាជីវៈប្រទេសណាដែលសម្បូរដោយមនុស្សថ្លៃថ្នូរប្រទេសនោះនឹងទទួលបាននូវកេរ្តិ៍ឈ្មោះប្រសើរលើពិភពលោក មនុស្សមានសីលធម៌សំដៅលើមនុស្សដែលមានឥរិយាបថល្អប្រពៃចេះគោរពច្បាប់ ចេះជួយគ្នាទៅវិញទៅមក និងចេះរួមរស់ជាមួយគ្នាប្រកបដោយសន្តិភាពសីលធម៌ប្រៀបដូចជាចង្កូតជួយតម្រង់មនុស្សឲ្យដើរតាមផ្លូវល្អដែលកើតចេញពីការចេះគោរពប្រតិបត្តិដំបូន្មានល្អៗទំនៀមទម្លាប់ប្រពៃណីវិន័យបទបញ្ញត្តិនិងច្បាប់នៅក្នុងសង្គម មនុស្សមានមនសិការវិជ្ជាជីវៈគឺជាមនុស្សដែលចេះស្រឡាញ់ការងារយកចិត្តទុកដាក់នឹងការងារមានស្មារតីទទួលខុសត្រូវនឹងការងារនិងខំប្រឹងប្រែងធ្វើការងារខិតខំស្រាវជ្រាវច្នៃប្រឌិត និងធ្វើឲ្យការងារនោះមានការរីកចម្រើន ចំណេះវិជ្ជាក៏ជួយមនុស្សឲ្យមានសេចក្តីថ្លៃថ្នូរដែរព្រោះចំណេះវិជ្ជាធ្វើឲ្យមនុស្សចេះគិតពិចារណាស្គាល់អំពើល្អអំពើអាក្រក់អ្វីគួរធ្វើអ្វីមិនគួរធ្វើចំណេះវិជ្ជាកើតឡើងដោយសារការខិតខំព្យាយាមរៀនសូត្រដើម្បីឲ្យជីវិតកាន់តែមានតម្លៃថែមទៀតនោះមនុស្សម្នាក់ៗគប្បីខិតខំកសាងអំពើល្អសុចរិតទៀងត្រង់ អំពើទាំងនោះស្ដែងចេញឡើងតាមរយៈការជួយសង្គ្រោះអ្នកដទៃការមិនរើសអើងមិនរំលោភសិទ្ធិអ្នកដទៃការប្រកាន់យកសច្ចធម៌ជាដើមសេចក្តីថ្លៃថ្នូរធ្វើឲ្យមនុស្សមានកេរ្តិ៍ឈ្មោះក្រអូបមានកិត្តិយសថ្កុំថ្កើងរស់នៅសុខសាន្តសេចក្តីថ្លៃថ្នូរប្រៀបដូចជាគ្រឿងអលង្ការធ្វើឲ្យមនុស្សមានសោភ័ណ្ឌដូច្នេះមនុស្សគ្រប់រូបត្រូវប្រកាន់យកសេចក្តីថ្លៃថ្នូរទើបយើងអាចរស់នៅប្រកបដោយសុភមង្គលបាន បាទអរគុណបងប្អូនឥឡូវនេះអំណានយើងបានបញ្ចប់បន្តមកទៀតយើងនឹងធ្វើការឆ្លើយសំណួរក៏ដូចជាធ្វើលំហាត់ចម្លើយ1សេចក្តីថ្លៃថ្នូរកើតឡើងដោយសារកត្តាដូចជា មានភាពស្មោះត្រង់ប្រកាន់សច្ចៈយុត្តិធម៌មានវិន័យសីលធម៌និងមានមនសិការវិជ្ជាជីវៈ2ចំណេះវិជ្ជាសីលធម៌និងមនសិការវិជ្ជាជីវៈកើតចេញពីការខិតខំរៀនសូត្រការគោរពប្រតិបត្តិដំបូន្មានល្អៗការយកចិត្តទុកដាក់ខំប្រឹងប្រែងនិងមានស្មារតីទទួលខុសត្រូវ3បានជាមនុស្សត្រូវមានសេចក្តីថ្លៃថ្នូរព្រោះថាសេចក្តីថ្លៃថ្នូរធ្វើឲ្យមនុស្សមានកេរ្តិ៍ឈ្មោះក្រអូបមានកិត្តិយសថ្កុំថ្កើងនិងរស់នៅប្រកបដោយភាពសុខសាន្តបាទលំហាត់ទី1គឺគេឲ្យយើងរកពាក្យសូដូចនិងពាក្យសុកបត់គេវាសុកគុណនាមដែលសប្បាយងាយស្រួលស្រណុកសម្រានឧទាហរណ៍គ្រួសារខ្ញុំរស់នៅបានសុខសប្បាយសុកនាមជាស្រោមស្រោបកូនដែលនៅក្នុងផ្ទៃម្ដាយបាទគេហៅសុកណាស្រោមកូននៅក្នុងផ្ទៃម្ដាយគេហៅសុកសុកនាមឈ្មោះថ្ងៃទី6នៃសប្តាហ៍ឧទាហរណ៍ថ្ងៃនេះជាថ្ងៃសុកសុកគុណនាមសស្អាតបរិសុទ្ធថ្លាភ្លឺបាទឥឡូវយើងចូលទៅដល់បទបទនាមឧបាយរឿងទំនងលំនាំនៃសំឡេងដែលសូត្រឬច្រៀងបទសារភ័ញបាទដូចជាបទពាក្យ7បទពំនោលអីហ្នឹង បត់នាមផ្លូវឬគន្លងបាទអរិយាបថបាទសំដៅទៅលើអរិយាបថការដេកដើរឈរអង្គុយនឹងឯងបត់មួយទៀតកិរិយាត្រឡប់តាមទំនងតាមផ្លូវដដែលមកវិញ ត្រឡប់ប្រសពមុខឧទាហរណ៍បត់សម្ពុតបត់ក្រដាស់បាទចូលមកដល់សូដូចនឹងពាក្យគេវិញម្ដងបាទគេនាមសេចក្តីសរសើរការល្បីការល្បីលេចលឺខ្ចរខ្ចាយឧទាហរណ៍ស្ដេចខ្មែរមានគេឈ្មោះល្បីរន្ទឺគេនាមតំណែលជាច្បាប់របស់ដូនតាឬមេដាបិតាជាដើមឧទាហរណ៍ដីស្រែនេះជាគេរបស់ជីដូនជីតាខ្ញុំចូលមកដល់សូដូចនឹងពាក្យវាវាបរិស័កសព្វនាម គេបាទពាក្យសម្រាប់និយាយជំនួសឈ្មោះមនុស្សក្មេងជាង ឬមនុស្សថ្នាក់តូចទាបជាងឬក៏សត្វតិរច្ឆានវត្ថុធម្មជាតិឧទាហរណ៍វាជាកូនពុសុកបាទវាកិរិយាលូនដោយប្រវាឧទាហរណ៍កូនតូចទៅចេះវាវាកិរិយាដែរលើកលែងតមឈប់ខានអត់មិនធ្វើបាទឧទាហរណ៍ដូចវាចាកទុច្ចរិតបាទវាចាកអំពើអាក្រក់ឬក៏ឈប់មិនកាន់អំពើទុច្ចរិតទាំងអស់នឹងឬក៏សុភាសិតខ្មែរយើងគឺវាចាកនៅគ្រឿងគ្រឿងញៀនបាទឥឡូវនេះយើងបន្តចូលទៅដល់លំហាត់បន្តទៀតគឺលំហាត់ខគេឲ្យយើងរកនៃដូចបាទនឹងពាក្យសោភ័ណ្ឌផ្លូវបរិភោគដល់សោភ័ណ្ឌល្អម៉ត់មងប្រសើរផ្លូវមានមាគាវិថីថ្នល់បាទបរិភោគមានស៊ីហូបសោយញ៉ាំឆាន់ទទួលទានពិសាស្រស់ស្រូបបាទហើយពាក្យផ្ទុយសុភមង្គលផ្ទុយនឹងអពមង្គលថ្លៃថ្នូរផ្ទុយនឹងថោកទាបវិជ្ជាផ្ទុយនឹងអវិជ្ជាសិលធម៌ផ្ទុយនឹងអសិលធម៌ក្រអូបផ្ទុយនឹងស្អុយចំណែកឯគុណគឺផ្ទុយនឹងតោសបាទនេះគឺជាខ្លឹមសាររបស់យើងហើយយើងនៅសល់លំហាត់មួយទៀតជាលំហាត់ចុងក្រោយគឺលំហាត់ខគេឲ្យយើងសង្ខេបរឿងបាទយើងមកមើលអំពីការសង្ខេបអត្ថបទឡើងវិញសេចក្តីថ្លៃថ្នូរជាគុណសម្បត្តិរបស់មនុស្សវាកើតឡើងដោយភាពស្មោះត្រង់និងការប្រកាន់សច្ចៈយុត្តិធម៌ជាដើមប្រទេសសម្បូរមនុស្សថ្លៃថ្នូរប្រទេសនោះមានគេឈ្មោះប្រសើរមនុស្សមានសិលធម៌ជាមនុស្សមានឥរិយាបថល្អចេះរួមរស់ជាមួយគ្នាដោយសន្តិភាពឬចេះប្រតិបត្តិដំបូន្មានល្អល្អទំនៀមទម្លាប់ប្រពៃណីវិន័យច្បាប់ក្នុងសង្គមមនុស្សមានមនសិការវិជ្ជាជីវៈជាមនុស្សស្រឡាញ់ការងារយកចិត្តទុកដាក់ការងារឬច្នៃប្រឌិតការងារនោះឲ្យរីកចម្រើនមនុស្សថ្លៃថ្នូរក៏ដោយសារចំណេះវិជ្ជាដែរព្រោះធ្វើឲ្យមនុស្សស្គាល់ល្អអាក្រក់ហើយបានកើតឡើងដោយសារសេចក្តីព្យាយាមរៀនសូត្រជីវិតកាន់តែមានតម្លៃដរាបណាមនុស្សខិតខំកសាងអំពើល្អមិនបំពានអ្នកដទៃដោយប្រកាន់សច្ចធម៌សេចក្តីថ្លៃថ្នូរធ្វើឲ្យមនុស្សមានកេរ្តិ៍ឈ្មោះដោយគ្រឿងអលង្ការធ្វើឲ្យមនុស្សមានសោភ័ណ្ឌនិងមានសុភមង្គលបាទនេះគឺជាការសង្ខេបអត្ថបទអំណានយើងឡើងវិញបាទបងប្អូនដឹងហើយថាការសង្ខេបគឺការសរសេរឲ្យខ្លីបាទប៉ុន្តែត្រូវរក្សានៅខ្លឹមសារសំខាន់សំខាន់នៅក្នុងអត្ថបទនេះអញ្ចឹងជាចុងក្រោយលោកគ្រូសូមអរគុណបងប្អូនដែលបានយកចិត្តទុកដាក់ហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តចំពោះមេរៀននេះហើយនឹងជួបជាមួយលោកគ្រូនៅមេរៀនបន្តទៀតសូមអរគុណសូមជម្រាបលា។